សួស្តីអ្នកទាំងគ្នាថ្ងៃនេះខ្ញុំចង់លើកនៅចំណុចមួយនៃការឲ្យរង្វាន់មកកាន់ខ្លួនឯងអញ្ចឹងពេលខ្លះយើងជួបជាមួយនឹងថ្ងៃណាដែលរៀងពិបាកដូចជាយើងត្រូវមាត់តាំងពីព្រលឹមជាមួយនឹងការងាររបស់យើងអត់ទាន់បានសម្រេចឬក៏ការរៀបចំគម្រោងផែនការប៉ុន្តែយើងអត់ទទួលបានជោគជ័យផ្សេងផ្សេងអញ្ចឹងធ្វើឲ្យយើងមានអារម្មណ៍ថាអត់សប្បាយចិត្តហើយនឹងមានអារម្មណ៍ថានឿយហត់ប៉ុន្តែត្រឡប់មកផ្ទះយើងអាចឲ្យរង្វាន់មកកាន់ខ្លួនឯងបានតាមរយៈការងូតទឹកឬក៏មេត្តាការចំណាយពេលវេលានៅក្នុងការស្ដាប់ចម្រៀងដើម្បីឲ្យយើងបានសម្រាកពីការដែលយើងនឿយហត់ហើយនឹងពីការដែលយើងមានអារម្មណ៍ថាស្មុគស្មាញជាមួយនឹងការងារតាំងពីព្រលឹមរហូតដល់ល្ងាចជួនកាលយើងក៏អាចទៅអង្គុយមើលមេត្តាធម្មជាតិឬក៏សួនច្បាររបស់យើងនៅមុខផ្ទះហ្នឹងដែលយើងបានដាំនឹងដើម្បីឲ្យខ្លួនឯងមានអារម្មណ៍ថាស្រស់ស្រាយដោយសារតែមួយថ្ងៃវល់ល្ងាចហ្នឹងគឺយើងជួបតែរឿងដែលមិនសប្បាយចិត្តឬក៏ជួបតែរឿងរៀងតក់ប្រមល់អញ្ចឹងការទាំងអស់នេះក៏អាចជួយកាត់បន្ថយនៅភាពតក់ប្រមល់ឬក៏ភាព stress របស់យើងហើយធ្វើឲ្យជីវិតរបស់យើងរីករាយដូចគ្នាដែរចាសសូមអរគុណ